ម្ដាយយំបោកខ្លួនកូនស្រីលោតពីលើស្ពានជ្រោយចង្វាសម្លាប់ខ្លួនព្រោះមានកូនស្រីតែម្នាក់គត់ភ្នំពេញសពនារីវិក្មេងដែលបានលោតពីលើស្ពានជ្រោយចង្វាសម្លាប់ខ្លួនកាលពីវេលាម៉ោង10យប់នោះបានរកឃើញហើយដោយបងប្អូនជនជាតិចាមជ្រមុជទឹករោគរយៈពេល2ម៉ោងជាងទើបរកឃើញបើករណីនារីស្រស់ស្អាតម្នាក់បានគិតខ្លីបញ្ចប់ជីវិតដោយខ្លួនឯងដោយបន្សល់ទុកនៅម្ដាយយំសោកស្ទើរតែសន្លប់ទៅហើយនោះអ្នកដែលផុតគឺទៅហើយតែអ្នកដែលនៅរស់គឺពិបាកទទួលយកបំផុតម្ដាយត្រហូយំអោបស្បកូនស្រីដែលមានតែមួយគត់ហើយក៏នាងដាច់ចិត្តមកលោតពីលើស្ពានជ្រោយចង្វាដោយគ្រាន់តែមានតំណាស់បន្តិចបន្តួចតែប៉ុណ្ណោះជាមួយនឹងគាត់ជាម្ដាយអ្នកដែលស្លាប់គឺផុតហើយតែអ្នកដែលនៅរស់គឺពិបាកទទួលយករឿងហេតុដែលបានកើតឡើងនេះណាជាពិសេសគឺឪពុកម្ដាយសាច់ញាតិរបស់សាក់សពនេះតែម្ដងបាត់ហើយសពខាងលើនេះផងដែរដើម្បីរងចាំក្រុមគ្រួសារបាទគឺយកសាក់សពនេះទៅធ្វើបុណ្យទៅតាមប្រពៃណីបាទក្រុមគ្រួសារក៏បានយកសាក់សពក្មេងស្រីដែលបានកិត្តខ្លីលោតពីលើស្ពានជ្រោយចង្វានេះយកទៅធ្វើបន់ទៅតាមប្រពៃណីខ្មែរយើងផងដែរហើយអ្វីដែលអាណិតអាសូរបំផុតនោះគឺម្ដាយរបស់នារីវ័យក្មេងបានលោតទឹកដែលបានលោតទឹកសម្រាប់ខ្លួននោះគឺគាត់មានតែកូនស្រីម្នាក់គត់គ្មានសាច់ញាតិអីទេបាទអាណិតមែនទែនចំពោះហេតុការណ៍នេះបាទគាត់យំសោកបោកខ្លួនមែនទែនហើយកូនហេតុអីបានគិតខ្លីម្ល៉េះបាទគិតខ្លីម្ល៉េះហើយនារីម្នាក់នេះគឺនៅស្អាតទៀតបាទស្អាតណាស់ហេតុអីយើងគិតខ្លីម៉េះអើយលោកឯងលោកបាទនេះគឺជារឿងមួយដែលគួរអនុញ្ញាតធម៌មែនទែនបាទសុំកូនស្រីកូនប្រុសទាំងអស់បាទក្មេងស្រីក្មេងប្រុសទាំងអស់នៅពេលដែលបងប្អូនគិតបាទនៅពេលដែលបងប្អូនគិតខ្លីបងប្អូនទៅលើទឹកសម្រាប់ខ្លួនគឺជាចំណុចមួយមិនល្អទេហើយបន្សល់ទុកនៅអម្ដាយឪពុកសោកស្ដាយជាសង្រេងខ្លាំងមែនទែនបាទរឿងនេះគឺជារឿងមួយដែលគួរឲ្យសោកសង្រេងខ្លាំងសម្រាប់ក្រុមគ្រួសារដែលបាត់សាច់ញាតិជាទីស្រឡាញ់ជាពិសេសគឺកូនដែលមានធំបាទធំពេញវ័យទៅហើយបាទហើយទៅសម្រាប់ចិត្តលូតទឹកសម្រាប់ខ្លួនបន្តទុកនៅទុកសោកសម្រាប់ឪពុកម្ដាយទៅវិញបាទពិតជាសំណោចសំណោះណាបាទបាទអញ្ចឹងសូមផ្ដាំដល់ក្មេងៗយុវវ័យទាំងអស់សូមកុំគិតខ្លីបែបហ្នឹងបាទត្រូវគិតពិចារណាឡើងវិញគិតហើយគិតទៀតមុននឹងធ្វើអ្វីមួយត្រូវគិតឲ្យបានចិត្តចង់មែនទេនៅពេលដែលយើងគិតខ្លីអញ្ចឹងវាមិនស្រួលសម្រាប់យើងទេវាទៅមានបញ្ហាយើងនោះកើតចិត្តក្រោយចិត្តមុខអីទេតាមជំនឿពុទ្ធសាសនាខ្មែរយើងបើជំនឿអីអញ្ចឹងយើងព្រោះយើងស្អប់ជីវិតខ្លួនយើងនៅពេលដែលយើងធ្វើអញ្ចឹងចិត្តក្រោយមិនកើតជាមនុស្សជាប្រាច់ជាសត្វដែលឆានអីផ្សេងផ្សេងអពុយយើងអត់ស្លាញ់ជីវិតយើងបាទអាហ្នឹងយើងនិយាយអំពីជំនឿតែបើយើងនិយាយអំពីហេតុនិងផលដំណោះស្រាយគឺត្រូវតែមានកុំយកដំណោះស្រាយស្លាប់ដើម្បីដោះស្រាយបញ្ហាបាទកុំយកការស្លាប់ដើម្បីដោះស្រាយបញ្ហាគិតឲ្យបានវែងឆ្ងាយគិតពិចារណាគិតរកហេតុផលខ្លួនឯងយើងរកមិនឃើញទេយើងទៅរកអ្នកដែលគេចេះជាងយើងសុំអនុញ្ញាតឲ្យគួយបាទឲ្យគេនឹងជួយផ្ដល់ជាយោបល់ឲ្យយើងបាទដើម្បីដោះស្រាយបញ្ហាគឺចឹងឯងបើបងប្អូនគិតថានេះដោះស្រាយបញ្ហាហ្នឹងអត់ចេញគឺទៅស្លាប់ទៅសម្លាប់ខ្លួនចោលហ្មងណាបាទនេះចត់ត្រូវទេបងប្អូនតែគិតពិចារណាឡើងវិញនឹងបញ្ហានេះបាទបាទកុំឲ្យខាត់ពេលយូរសូមឲ្យប្រិមិត្តទស្សនាវីដេអូនេះតែម្ដងបាទសូមទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាបងស្រីម្នាក់ណាមានយុវតីម្នាក់ដែលគាត់បានលោតទឹកសម្លាប់ខ្លួននៅលើស្ពានជ្រោយចង្វាចាស់បាទលោតទឹកអស្ពានជួយចង្វាចាស់តាំងពីបាទមុននឹងរហូតទៅដល់ប្រហែលជាបាទម៉ោង10បាទ2ម៉ោងមុនប្រិមត្តជនបាទម៉ោង10ឥឡូវនេះសាកសពគឺបានអណ្ដែតរកឃើញដោយក្រុមគ្រួសារកំពុងតែត្រហូយំនៅខាងក្រោមស្ពានជួយចង្វាចាស់តែម្ដងឥឡូវយើងសាកសួរថាគាត់មានវិបត្តិអ្វីបាទជួបនៅគ្រួសារបាទដូចជាម្ដាយផងប្រិមត្តជននឹងការយំសោកនេះបាទបងឲ្យបងសុំជំនាបសួរ
បងស្រីគាត់ស្លាប់នឹងអាយុប្រហែលហ្នឹងបងមានឈ្មោះអីដែរ24ឆ្នាំទេចាអាយុ24ហើយគាត់ស្នាក់នៅណារងថ្ងៃបងនៅមុខពេលលោកសង្ឃម្ដុំបឹងឈូកមុខពេលលោកសង្ឃម្ដុំបឹងឈូកចាហើយមុនពេលកាត់ហើយគាត់មានប្រាប់បងឲ្យទៅណាអីហ្នឹងអត់ទេអត់មានប្រាប់ទៅណាទេទាំងហើយអូហើយមិនបានដឹងថាបានដឹងថាគាត់ស្លាប់នៅណាទេប្រាប់នេះក៏យ៉ាងម៉េចបងវាឡាយបាទឡាយថាម៉េចបងឡាយថាម៉េចវាឡាយថាវាទៅលោតទឹកសម្រាប់ខ្លួនហើយអូមូលហេតុអីបងមិនដឹងពេលតែគាត់ឡាយមិនដឹងទេអត់ដឹងទេបងមានបានស្ដីបណ្ដៅឯគាត់ឬក៏យ៉ាងម៉េចទេធម្មតាម្ដាយស្ដៅបណ្ដៅនឹងហើយពូបាទបាទបាទម្ដៅថាតិចតួចតែខ្ញុំថាមុនលើមុនលើនឹងទៀតអូបាទលើកនឹងមកលួតម្ដៅមុនមុនខ្ញុំថាឲ្យយ៉ាងម៉េចក៏វានៅមិនទៅណាដែរវាសុខចិត្តនឹងអោបថើបខ្ញុំបាទបងបាទតែខ្ញុំមុខមិនរីកអីវាតែងតែអោបថើបខ្ញុំរហូតគាត់ធ្វើការឬក៏នៅរៀនបងវាធ្វើការហើយគាត់មានឈ្មោះអីគេដែរបងស្រីនិតស្រីនិត24ឆ្នាំគាត់ធ្វើការអីគេបងវាអត់តមានគ្រួសារនៅឬក៏អត់ទេនៅនៅទេណាបងណោះបងមានកូនស្រីម៉ាអ្នកឬក៏តែមួយនឹងពូមួយនឹងហ្មងចាមួយនឹងឲ្យលោកទឹកចោលទៀតទៅសុខណាស់បងនៅណាវិញបងនៅខេត្តព្រៃវែងពូនៅខេត្តព្រៃវែងប្តីបងមានដឹងទេបងដឹងទេខ្ញុំលែងគ្នាតាមពួកវានៅទូចទូចខ្ញុំចាំកូនតឯងចាំកូនរហូតដល់ធំមិនហ្នឹងហើយចាកូនខ្ញុំ3នាក់អូយបងឲ្យបងកូនស្រីកុំមុំអីខ្ញុំគ្រួសារនៅបងហើយមានក្រុមគ្រួសារអីគាត់បានដឹងដំណឹងនេះមានក្មួយខ្ញុំណាក្មួយគាត់មកហើយបងកាត់ចិត្តខ្លាំងពេលដែលគាត់លោតនឹងពួកខាងពួកខ្ញុំឲ្យទុកចេញទៅជួយដែរតែជួយអត់តន់មកងើយបងគាត់នៅដែតឡើយនឹងគាត់នៅហែលឡើយទេវាហែលដែរតែមានណាជួយកូនខ្ញុំទៅអត់តន់បងឲ្យទៅអត់តន់អូយវាប្រងហែលដែរតែមានណាជួយកូនខ្ញុំទេតាំងពីម៉ោង10រយៈពេល2ម៉ោងខាងជនជាតិអ៊ីស្លាមបងមិញជនជាតិអ៊ីស្លាមគេឲ្យជួយរកបងចាអស់ហ្មងហើយបងមិញហ្នឹងអស់600ពូ600បានគេព្រមមកឃើញអត់ចិត្តខ្លះទៅបងខ្ញុំដឹងថាកាត់របៀបមិនទេព្រោះខ្ញុំម៉ែកូនខ្ញុំដែរបាយគ្នាទេខ្ញុំមិនសុខចិត្តយកប្តីទេខ្ញុំចង់កូនខ្ញុំឆ្លាញ់កូនគាត់មានរឿងអីសោះហ្មងបងគាត់មកលេងអត់ទេគាត់ណាក្មួយគាត់តែក្មួយគាត់មកហ៎អូយចាំទៀតបងកាត់ចិត្តទៅបងអើយបងឲ្យបងកូនស្រីកុំស្លាប់ចោលទៀតអាយអើយកូនត្រីម៉ែអើយកូនត្រីម៉ែ24ឆ្នាំកូនត្រីម៉ែគាត់អត់គាត់មានវិបត្តិអ្វីទេពេលហ្នឹងបងមានលួងគាត់ឯបងខ្ញុំលួងខ្ញុំថាបងម៉ែថាឲ្យតែងទួយម៉ែទុកចិត្តខោបាទម៉ែទុកចិត្តខោកូនបាទម៉ែទទួលកំហោពួកឯងជេរក្តោយថាក្តោយខ្ញុំទុកចិត្តខោតែមករយៈនេះវាផ្លែវានិយាយផ្លែរហូត2ថ្ងៃ3ថ្ងៃហ្នឹងនិយាយមិនបងនិយាយមិនខ្លះអាចទៅបាននិយាយតែមិនខ្លះវាតែតឲ្យអាចឲ្យនោមខ្ញុំបាទខ្ញុំថារកគ្រូស្រោចទឹកវាថាស្រោចរកអាចអីទេអាណានោមលោកមកអញបាយទាំងលោកទៀតចំលោះក្នុងគ្រួសារណាបងណោះអើយបងបង
ញ៉ាំថាកូនឯងពិបាកអីកូនម៉ែព្រីព្រីម៉ែតស៊ូរូចូលទៅរកគាត់ដែរថ្ងៃនេះជួលគេឬក៏នេះបងជួលគេជួលគេនៅម្ដុំបឹងឈូកនឹងមកបងបាទបាទមកដល់ជនឥឡូវយើងមានតែជនបាទបន្តពីប្រិមត្តបានទស្សនានៅវីដេអូនេះហើយបាទពិតជាសោកសង្រេងមែនទែនហើយខ្ញុំពេលដែលឃើញគាត់ស្នោះស្នោចកូនបែបហ្នឹងគឺមានអារម្មណ៍ថាស្រក់ទឹកភ្នែកអត់ដឹងខ្លួននេះទឹកចិត្តរបស់ពុកម្ដាយវាបែបហ្នឹងឯងបាទវាបែបហ្នឹងឯងអញ្ចឹងហើយសុំកូនកូននេះមួយមួយបាទនៅពេលដែលខ្លួនមិនតាន់ខ្លាយទៅជាម្ដាយឪពុកគេបងប្អូនអត់តាន់ដឹងទេបងប្អូនអត់តាន់យល់ទេប៉ុន្តែបើបងប្អូនបានយល់ស្គាល់រសជាតិជាឪពុកម្ដាយគេគ្មានទេពាក្យម្ដាយដែលចង់ឲ្យកូនអក្រក់ដែលចង់ឲ្យកូនរលាយរលំរលាយមកអត់ទេចង់ឲ្យកូនរស់នៅស្រួលប៉ដែប៉ដែកូនចង់ឲ្យកូនល្អបាទតែចឹងហើយបើសិនឲ្យកូនកូនស្ដាប់ពាក្យម្ដាយដែលនិយាយទៅវាមិនប្រសាទេប៉ុន្តែវាផ្អែមសម្រាប់រសជាតិជីវិតវាមានរសជាតិជូររសជាតិចត់ប្រៃប៉ុន្តែវាផ្អែមសម្រាប់ជីវិតរស់នៅរបស់ខ្លួនឯងរបស់កូនកូនជាងកូនកូនត្រូវដឹងកន្លែងហ្នឹងមើលវីដេអូនេះហើយកូនកូនទាំងអស់ស្វែងយល់គិតពិចារណាឲ្យខ្ពស់គិតពិចារណាឲ្យបានដិតដល់មុននឹងធ្វើរឿងរ៉ាវដែលកើតឡើងទាំងនេះមុននឹងទៅសម្លាប់ខ្លួនមុននឹងទៅចងកមុននឹងទៅអាដៃទៅគិតថាទឹកដោះម្ដាយទឹកចិត្តឪពុកចិញ្ចឹមកូនយ៉ាងឯងចំណុចនេះគឺជាចំណុចមួយដែលដាស់តឿនដល់កូនកូនទាំងអស់គ្នាពេលខ្ញុំបានមើលវីដេអូនេះហើយខ្ញុំសំណោះអ្នកម្ដាយនឹងណាបាទខ្ញុំសំណោះមែនទែនគាត់ចង់ឈ្គួតណាបាទគាត់ចង់ឈ្គួតហើយទឹកចិត្តម្ដាយស្រឡាញ់កូនដល់ថ្នាក់ហ្នឹងបាទពេលខ្លះលះបង់ជីវិតខ្លួនឯងដើម្បីកូនតែកូនកូនអត់បានដឹងទេបានយល់កន្លែងហ្នឹងទេនេះបើសិនជាគាត់ស្លាប់ហើយឲ្យកូនគាត់រកវិញគាត់ហ៊ានណាបាទកន្លែងហ្នឹងកូនកូនត្រូវដឹងហើយត្រូវយល់បាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងខ្ញុំមើលវីដេអូនេះហើយមានអារម្មណ៍ថាសំណោះសំណោចមែនតើហើយអ្វីដែលសំខាន់ខ្ញុំទឹកចិត្តម្ដាយទឹកចិត្តម្ដាយគាត់ធំធេងគិតមើលគាត់អត់យកប្តីទេគាត់ស៊ូចិញ្ចឹមកូនទុកលំបាកប៉ុណ្ណាកូនកូនមិនដឹងអត់អត់ថ្ងៃរលុយបើដើរតួជាប្រុសផងដើរតួជាស្រីផងយកមកចិញ្ចឹមកូនបាទព័ត៌មាននេះខ្ញុំសូមបញ្ចប់ដំណឹងទៅចុះបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ជួយ share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា